សំណួរហេតុអ្វីបានជាសមាធាតុផ្សំរបស់ភពសិលាខុសពីសមាធាតុផ្សំរបស់ភពឧស្ម័នចម្លើយបានជាសមាធាតុផ្សំរបស់ភពសិលាខុសពីសមាធាតុផ្សំរបស់ភពឧស្ម័នពីព្រោះភពសិលាជាភពក្នុងទីតាំងជាភពដែលនៅជិតព្រះអាទិត្យមានសីតុណ្ហភាពខ្ពស់មិនអាចឲ្យឧស្ម័ននៅនឹងបានคล้ายទៅជាភពសិលាដែលមានលក្ខណៈហាប់ណែនទំហំតូចមានទំនាញខ្សោយទាញឧស្ម័នបានតិចហើយคล้ายទៅជាភពសិលាភពឧស្ម័នជាភពក្រៅទីតាំងជាភពដែលនៅឆ្ងាយពីព្រះអាទិត្យមានសីតុណ្ហភាពទាបអាចទាញឧស្ម័នបានច្រើនដូចជាអ៊ីដ្រូសែននិងអេលីយ៉ូមហើយคล้ายទៅជាភពឧស្ម័នទំហំធំមានទំនាញខ្លាំងទាញឧស្ម័នបានច្រើនហើយคล้ายទៅជាភពឧស្ម័នសំណួរចូលរៀបរាប់ឈ្មោះឧស្ម័នផ្ទះកញ្ចក់សំខាន់ឲ្យបានចំនួន4តើឧស្ម័នផ្ទះកញ្ចក់ទាំងនេះមានប្រភពមកពីណាចម្លើយឧស្ម័នផ្ទះកញ្ចក់សំខាន់មានឧស្ម័នកាបូនិកមេតានអាសូតអុកស៊ីតនិងក្លរ៉ូហ្វ្លុយអូរ៉ូកាបូនឧស្ម័នកាបូនិកកើតពីចំហេះផូស៊ីលឥន្ធនៈឧស្ម័នមេតានកើតពីសំណល់រុក្ខជាតិនិងសត្វឧស្ម័នអាសូតអុកស៊ីតកើតពីការរលួយសាកសពសត្វនិងរុក្ខជាតិឧស្ម័នក្លរ៉ូហ្វ្លុយអូរ៉ូកាបូនកើតពីថ្នាំកម្ចាត់សត្វល្អិតម៉ាស៊ីនត្រជាក់និងទូទឹកកកម្ដងទៀតឧស្ម័នផ្ទះកញ្ចក់សំខាន់មានឧស្ម័នកាបូនិកមេតានអាសូតអុកស៊ីតនិងក្លរ៉ូហ្វ្លុយអូរ៉ូកាបូនឧស្ម័នកាបូនិកកើតពីចំហេះផូស៊ីលឥន្ធនៈឧស្ម័នមេតានកើតពីសំណល់រុក្ខជាតិនិងសត្វឧស្ម័នអាសូតអុកស៊ីតកើតពីការរលួយសាកសពសត្វនិងរុក្ខជាតិឧស្ម័នក្លរ៉ូហ្វ្លុយអូរ៉ូកាបូនកើតពីថ្នាំកម្ចាត់សត្វល្អិតម៉ាស៊ីនត្រជាក់និងទូទឹកកកសំណួរចូលរៀបរាប់ពីភាពខុសគ្នារវាងការផ្ទុះបំបែកនិងការរលាយថាមពលនុយក្លេអ៊ែរតើថាមពលទាំងពីរផ្ដល់គុណសម្បត្តិនិងគុណវិបត្តិអ្វីខ្លះចម្លើយភាពខុសគ្នារវាងការផ្ទុះបំបែកនិងការរលាយថាមពលនុយក្លេអ៊ែរការផ្ទុះបំបែកនុយក្លេអ៊ែរជាលំនាំនៃការបំបែកខ្ញែកស្នូលអាតូមដើម្បីផលិតថាមពលការរលាយនុយក្លេអ៊ែរគឺជាការរួមផ្សំរវាងស្នូលអាតូម2ឬច្រើនជាងនេះដើម្បីផលិតថាមពលគុណសម្បត្តិ1ផ្ដល់ថាមពលកម្ដៅជំនួសប្រេងឥន្ធនៈនិងពន្លឺអាចជួយទ្រទ្រង់ជីវិតលើផែនដី2ប្រើរូបធាតុតិចផលិតថាមពលច្រើនឧទាហរណ៍ដូចជាអ៊ុយរ៉ាញ៉ូម1ក្រាមស្មើនឹងការដុតធ្យូងថ្មចំនួន 3.5 តោន3មិនបញ្ចេញឧស្ម័នពុលទៅក្នុងខ្យល់ហើយការប្រើប្រាស់គ្រប់គ្រងបានត្រឹមត្រូវគុណវិបត្តិ1ផលិតកាកសំណល់មានជាតិវិទ្យុសកម្មប៉ះពាល់ដល់សុខភាព2រោងចក្រដើរដោយថាមពលនុយក្លេអ៊ែរមានតម្លៃថ្លៃ3ពិបាកគ្រប់គ្រងងាយផ្ទុះបែកប៉ះពាល់ដល់បរិស្ថាន4រោងចក្រត្រូវការប្រើប្រាស់ទឹកច្រើនសំណួរហេតុអ្វីបានជាគេនិយាយថាសំណល់
ជាបញ្ហាធ្ងន់ធ្ងរជាពិសេសនៅក្នុងទីក្រុងឬទីប្រជុំជនតើត្រូវមានវិធានការអ្វីខ្លះដើម្បីកាត់បន្ថយបញ្ហាទាំងនេះចម្លើយបានជាគេនិយាយថាសំណល់ជាបញ្ហាធ្ងន់ធ្ងរជាពិសេសនៅទីក្រុងនិងទីប្រជុំជនដោយសារកត្តាប្រជាជនច្រើនជាបណ្ដុំរោងចក្រឧស្សាហកម្មសហគ្រាសភោជនីយដ្ឋានទេសចរណ៍ដែលពិបាកគ្រប់គ្រងសំណល់ប្រសិនបើគេស្តុកប្រមូលនិងចោលមិនត្រឹមត្រូវធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដូចជាធ្វើឲ្យមានការបំពុលទឹកដីខ្យល់និងមេរោគជំងឺរាតត្បាតផ្សេងដល់សុខភាពមនុស្សសត្វរុក្ខជាតិនិងឈានទៅដល់ការប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចនិងមោទនភាពជាតិជាពិសេសធ្វើឲ្យបាត់បង់សោភ័ណភាពទីក្រុងនិងទីប្រជុំជនដើម្បីកាត់បន្ថយបញ្ហាសំណល់ទាំងនេះគេត្រូវគ្រប់គ្រងសំណល់រឹងរាវនិងឧស្ម័នដូចជាជៀសវាងការប្រើប្រាស់ផលិតផលណាដែលផលិតសំណល់ច្រើនកាត់បន្ថយបរិមាណសំណល់រឹងក្នុងគេហដ្ឋានធ្វើកំណែច្នៃសំណល់រឹងសារជាថ្មីប្រើប្រាស់សំណល់រឹងសារជាថ្មីឲ្យអស់លទ្ធភាពធ្វើកំប៉ុស្តកម្មពីសំណល់សរីរាង្គកុំបោះចោលឬដុតសំណល់រឹងតាមដងផ្លូវនិងក្បែរផ្ទះចូលរួមទុកដាក់សំណល់រឹងរាវនៅចំណុចប្រមូលផ្ដុំក្នុងរយៈពេលខ្លីអប់រំលើកទឹកចិត្តមហាជនឲ្យចូលរួមកាត់បន្ថយនិងទុកដាក់សំណល់រឹងសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe Channel YouTube ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូសំណួរចម្លើយថ្មីបន្ថែមទៀតសូមអរគុណ